អ្នកទាំងអស់គ្នាដឹងថាថ្ងៃនឹងត្រូវធ្វើមុខម្ហូបនេះនៅបើនឹងទេតោះមកសាកធ្វើថៃដែងឆាម្រះប្រៃទាំងអស់គ្នាមកពេលដែលយើងយកថៃដែងបំពងឲ្យស្រួយហើយយកមកឆាម្រះផៅអញ្ចឹងណារសជាតិគឺឆ្ងាញ់មកបែបពីឆាម្រះប្រៃគ្រឿងសមុទ្រឬមួយក៏ឆាម្រះប្រៃសាច់ជ្រូកហើយសម្រាប់វិធីធ្វើក៏អត់មានអីពិបាកដែរតោះអញ្ចឹងកុំឲ្យវែងឆ្ងាយយើងទៅមើលពីវិធីធ្វើទាំងអស់គ្នា